សូមជូនរឿងសំណោចខ្មោចតាពេកភាគបញ្ចប់ទស្សនាភាគ1រហូតដល់ភាគ4រួចមកខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនលោកយាយលោកតាកុមារាកុមារីទាំងអស់ដែលបានយកពេលវេលាដ៏មានតម្លៃមកទស្សនារឿងអត់តម្លៃរបស់ខ្ញុំបាទតោះយើងកុំភ្លេចភ្នែកម៉េចហើយយាយសុខសប្បាយដែរអត់មួយរយៈនេះសុខធម្មតាទេព្រោះខ្មោចតាពេកមិនចេញលងដូចមុន នឹងហើយយាយខ្ញុំក៏រៀងធូរចិត្តបន្តិចដែរព្រោះបានដេកពេញភ្នែកជាងមុនហើយឯងមកផ្ទះយើងមានការអីដែរអាខ្ញុយគ្មានការអីទេយាយខ្ញុំមកពីស្រែដើរកាត់ផ្ទះយាយក៏ឈៀងចូលសួរសុខទុក្ខលេងទៅព្រោះយាយនៅម្នាក់ឯងផងអញអរគុណហើយអញ្ចឹងនិយាយទៅនៅម្នាក់ឯងអបសុខដែរហ្នឹងអាខ្ញុយអើយគ្មានកូនគ្មានចៅនឹងគេចាស់ទៅទើបដឹងថាខ្លួនពិបាកនឹងហើយយាយឯងពីក្រមុំគេតាមស្រឡាញ់ពេញតែភូមិតែមិនស្រឡាញ់គេទេធ្វើចរិតស្រីស្អាតអីណាអុយបកាច់យោពូកែឌឺដងណាស់ឯងអញនេះវាស្ដាយដែរតែហួសពេលហើយខ្ជិលរំលឹកហ្មងទៅពីក្មេងខ្ញុំមិនថាទេតែដល់តែពេលចាស់ហើយនេះនៅតែមិនយកទៀតខ្ញុំមិនដឹងថាបេះដូងយាយសាងពីអ្វីទេទើបបានជារឹងក្បាលដល់ថ្នាក់ហ្នឹងផ្លែផ្កាដាក់អញទៀតហើយឯងបេះដូងអាណាមានក្បាលបកាច់យោអញចេះតែចង់បានហើយតែអ្នកមកស្រឡាញ់ដូចមិនត្រូវចិត្តអញសោះសុទ្ធតែសិចភេកអញ្ចឹងហាសាច់ផេងហ្នឹងហើយមិនល្អយាយគេរកតែអាបែបនោះមិនបានផងអាណាចង់បានក៏យកទៅអញចង់បានតែវ័នភេកទេចំយាយវ័នផេងយកមកធ្វើអីក្បាលពោះដូចឆ្កែមានរវល់នោះចំណងចំណូលចិត្តមនុស្សវាមិនដូចគ្នាទេអាខ្ញុយចោះតាពេកវ័នផេងដែរនោះមិនមិនស្រឡាញ់យាយទៅនិយាយស្អីតាពេកនោះចាស់ទុនកកងាកហើយយកមកធ្វើស្អីកើតអញ្ចឹងយាយចូលចិត្តបរោះចំណាស់ណាស្រួលខ្ញុំរកឲ្យមែនក៏អីអាខ្ញុយបើតាមអារម្មណ៍អញរាល់ថ្ងៃនេះចង់បានអ្វី30ជាងសេរីឯងហ្នឹងដឹងតែខ្ទិះហ្មងចំយាយនេះស្ដាប់យូរទៅដូចជាចង់អូកូឡាដាក់អញមិនដឹងទេវ៉ៃអត់កើតទេរំដោះខ្លួនមួយគ្រាសិនហើយអញបាទយាយចាំខ្ញុំជួយរកឲ្យអញ្ចឹងខ្ញុំទៅសិនហើយយាយជូនពរឲ្យខ្មោចតាពេកមកលងឆាប់ឆាប់បកាច់យោទៅហើយនៅឆ្លៀតជូនពរទៀតជូនពរដូចគ្នាវើយភូមិគ្រឹះពេកស្មោះស្នេហ៍ថ្ងៃនេះតាពេកចេះតែញាក់ភ្នែកញាក់មាត់ដោយមិនដឹងពីមូលហេតុតែមូលហេតុនោះមកពីយាយចន្ទូនិងពូអុកញុយនិយាយដើមគាត់ហ្គីវ៉ៃថ្ងៃនេះញាក់ភ្នែកញាក់មាត់មិនបាត់សោះវ៉ៃតិចមានលៀបអីទៅតែបើខ្មោចហៅគោះកំណប់ក៏មិនត្រូវដែរព្រោះអញខ្មោចដែរនឹងមានខ្មោចឯណាមកឲ្យកំណប់គ្នាឯងនោះភ្លឺមែនវ៉ៃឬមួយក៏អូនចន្ទូឲ្យលួចខ្លៃលេការពារកម្ដៅថ្ងៃនោះគិតរកទៅសួរមើលសិនបន្ទាប់ពីនិយាយចប់តាពេកក៏បានហោះទៅផ្ទះយាយចន្ទូចំណែកយាយចន្ទូវិញគ្រាន់តែឃើញខ្មោចតាពេកភ្លាមក៏ទន់ដៃទន់ជើងរត់ទៅណាមិនរួចហើយនិយាយឆ្លើយឆ្លងជាមួយខ្មោចតាពេកទាំងអារម្មណ៍ក្តុកក្តួលកំឡងខ្ញុំអីតាខ្ញុំខ្លាចតែឯងហើយអត់ទេអូនចន្ទូព
បងមកសួររឿងលេការពារកម្ដៅថ្ងៃតើកុំខ្លាចបងអីសួរក្នុងយល់សពទៅវិធីតាមកសួរឆៅអញ្ចឹងខ្ញុំខ្លាចណាស់បងចង់ចូលសួរក្នុងយល់សពដែរហ្នឹងតែគ្រូបងបង្រៀនមិនទាន់ដល់មេរៀនហ្នឹងគាត់ទើបតែបង្រៀនដល់មេរៀនចេញលងគេកណ្ដាលថ្ងៃត្រង់ហ្នឹងចឹងបានជាមកសួរទាំងកណ្ដាលថ្ងៃត្រង់ហ្នឹងណាហើយតាចង់សួររឿងអីសួរឲ្យលឿនមកខ្ញុំភ័យញាក់ជើងអស់ហើយបងចង់សួររឿងលុយថ្លៃលេការពារកម្ដៅថ្ងៃហ្នឹងណាព្រោះបងប្រញាប់យកលុយទៅពង្វិលកាត់ស្តុកថ្មីទៀតនិយាយអញ្ចឹងអានឹងមិនមែនលេការពារកម្ដៅថ្ងៃទេខ្ញុំសួរគេគ្រប់គ្នាអស់ហើយអានឹងគេទុកសម្រាប់មនុษย์អគិភ័យតើអញ្ចឹងហើយខ្ញុំមកទិញទេតែឯងយកទៅវិញទៅខ្ញុំទៅហើយនិយាយចប់យាយចន្ទធូក៏បានរត់ទាំងទុនដៃទុនជើងទៅវត្តបាត់ទៅនៅសល់តែខ្មោចតាពេកឈររអ៊ូរឿងលេការពារកម្ដៅថ្ងៃម្នាក់ឯងជុំអានឹងលេការពារកម្ដៅថ្ងៃតើមិនអូនចន្ទធូថាបំពង់ពន្លត់អគិភ័យអញ្ចឹងអត់កើតទេអញតើទៅសួរអ្នកលក់ម្ដងទៀតឲ្យច្បាស់សិនវប្រតិកម្មស្បែកគេប៉ូលីសចាប់ដាក់គុកហ្មងអញនិយាយរួចតាពេកក៏បានបាត់ខ្លួនសូនឈឹងទៅរីឯយាយចន្ទធូវិញក៏បានរត់ទាំងភ័យផងហត់ផងទម្រាំតែទៅដល់វត្តមានរឿងអីនឹងញោមមិនបានជាភ័យរត់ស្លន់ស្លោម្ល៉េះគឺខ្មោចតាពេកមកលងដល់ផ្ទះទៀតហើយដេចគុណជប់ភ័យទៅញោមមកដល់វត្តហើយខ្មោចមិនតាមមកទេកណាដេចគុណហើយពួកគាត់ទាំងអស់គ្នានេះជាពីណាគេដែរដេចគុណអូម្នាក់នេះគឺសុភមាំងហើយពីរអ្នកដែលឈរចិត្តញោមនោះគឺសុភមោកនិងសុភម៉ាំណាញោម Hello ជីចាហូឡេហើយពួកគាត់មកស្រោចទឹកផ្ដាច់មែនដេចគុណហាមិននិយាយអញ្ចឹងញោមពួកគាត់មកជួយកម្ចាត់ខ្មោចឲ្យពួកយើងណាពួកគាត់មិនចេះខ្លាចខ្មោចទេបើអញ្ចឹងល្អហើយតែកុំឲ្យដូចថ្ងៃមុនទៀតណាជាពិសេសជាងគេអាមួយនេះហ្មងពេលទៅនាំមុខគេហើយអាពេលរត់ក៏នាំមុខគេទៀតអញដល់អញ្ចឹងអស់អីនិយាយហ្មងអាជុំយាយនេះឌឺដល់កហើយវៃចុយម៉ាយលើហើយអញហាន់ទៅញោមកុំជ្រុះគ្នាអីណាធ្វើអញ្ចឹងវាគ្មានប្រយោជន៍អាចស្អីមកវិញទេញោមយើងគួរតែរួមគ្នារកដំណោះស្រាយទៅល្អជាងកណាចុះយើងគួរធ្វើយ៉ាងម៉េចទៅដេចគុណអូរឿងហ្នឹងចាំពួកអាត្មាពិភាក្សាគ្នាសិនអញ្ចឹងពួកកណាត្រូវត្រៀមឧបករណ៍អ្វីខ្លះសម្រាប់ចាប់ខ្មោចតាពេកទៅដេចគុណពួកញោមមិនចាំបាច់ត្រៀមឧបករណ៍អ្វីទេត្រៀមតែកម្លាំងទុករត់ទៅបានហើយនិយាយលេងសើចដល់ហើយដេចគុណអាត្មានិយាយលេងទេញោមតែអាត្មាដូចជាមិនទុកចិត្តអា3នាក់ហ្នឹងដែរហ្នឹងអញ្ចឹងញោមត្រឡប់ទៅផ្ទះវិញសិនទៅហើយជួយប្រាប់អ្នកភូមិទាំងអស់គ្នាផងថាស្អែកយើងទៅជួបគ្នានៅផ្ទះតាពេកណាកណាថ្វាយបង្គំលាសិនហើយអញ្ចឹងយាយចន្ទធូក៏បានដើរត្រឡប់ទៅផ្ទះវិញជាធម្មតាចំណែកឯលបងជូចវិញក៏បាននាំគ្នានិយាយរឿងខ្ញុំចង់ទៅសមុទ្រស្លៀកប៊ីកានីខ្ញុំចង់ទៅសមុទ្រស្លៀកប៊ីកានីខ្ញុំចង់ទៅសមុទ្រស្លៀកប៊ីកានីលុះស្អែកឡើងពួកគេទាំងអស់គ្នាក៏បានដើរទៅផ្ទះតាពេកដើម្បីដោះស្រាយគ្នាជាលើកចុងក្រោយចេញមកអាខ្មោចកុំនៅសំងុំក្នុងផ្ទះធ្វើអីយើងប្រញាប់ទៅលេងស៊ីគូថៃផងបន្ទាប់ពីស្រែកអស់រយៈពេល80លានម៉ោងក្រោយមកតាពេកទើបតែបង្ហាញខ្លួនមូលហេតុព្រោះគាត់មិនចង់លងអ្នកភូមិទៀតទេ
ពួកឯងមកមានការអីទៀតហើយ យើងចង់សួរឯងថាហេតុអីបានជាឯងដើរលងគេលងឯងអញ្ចឹង តាមពិតទៅយើងក៏មិនចង់លងអ្នកភូមិដែរតែមកពីពួកគេដឹងថាយើងស្លាប់ហើយតែមិនព្រមធ្វើបន់ឲ្យយើងទៀតអញ្ចឹងហើយបានជាយើងតាមលងពួកគេនោះយើងខឹងណាស់ តាពេករឿងគ្រប់យ៉ាងគឺមកពីខ្ញុំតែម្នាក់គត់តាមពិតពួកអ្នកភូមិទាំងអស់គ្នាមិនបានដឹងថាតាស្លាប់ទេព្រោះតែខ្ញុំមិនបានប្រាប់ពួកគាត់ឲ្យដឹងហើយថ្ងៃនោះមកពីខ្ញុំខ្លាចខ្មោចតាពេកម្យ៉ាងទៀតខ្លាចគេចោទថាខ្ញុំសម្លាប់តាអញ្ចឹងក៏សម្រេចចិត្តថាមិនប្រាប់អ្នកភូមិតែម្ដងទៅសូម្បីតែប្រពន្ធខ្ញុំក៏ខ្ញុំមិនប្រាប់ដែរដូច្នេះហើយសូមតាអហោសកម្មឲ្យខ្ញុំផង យើងអហោសកម្មឲ្យឯងចុះតែយើងសំពួកឯងរឿងមួយបានអត់ បានតើតាចុះតាមានរឿងអីឲ្យពួកយើងជួយ យើងចង់ឲ្យអ្នកទាំងអស់គ្នាជួយធ្វើបុណ្យឧទ្ទិសកុសលជូនដល់យើងហើយជួយបូជាសពយើងផង ចុះសពតានៅឯណាព្រោះពួកយើងគ្រប់គ្នាដើររកសពកន្លែងអស់ហើយតែរកមិនឃើញសោះ សាកសពរបស់យើងនៅលើគ្រែដដែលនោះតែយើងបានបំបាំងសាកសពមិនឲ្យអ្នកណាឃើញទេព្រោះខ្លាចគេធ្វើបាបសាកសពយើង មិនអីទេញោមចាំអាត្មាជួយសូត្រមន្តឧទ្ទិសកុសលជូនដល់ញោមដូច្នេះហើយសូមញោមទៅចាប់កំណើតថ្មីចុះ ហើយមួយវិញទៀតសូមបងប្អូនទាំងអស់គ្នាជួយដុតផ្ទះនេះទៅជាមួយខ្ញុំផងព្រោះខ្ញុំស្រឡាញ់ផ្ទះនេះខ្លាំងណាស់ បាទតាសូមតាទៅកាន់សុគតិភពចុះចាំខ្ញុំជួយដុតផ្ទះឲ្យទុកចិត្តខ្ញុំចុះអារឿងបំផ្លាញហ្នឹង អរគុណហើយអាខ្ញុយអញ្ចឹងបាយហើយពួកអាដៃ និយាយចប់តាពេកក៏បានបាត់ខ្លួនសូន្យឈឹងទៅរីឯអ្នកភូមិនិងលោកបងចូលវិញក៏បានសូត្រមន្តឧទ្ទិសកុសលជូនដល់តាពេកផងដែររឿងសំណោចខ្មោចតាពេកក៏សូមចប់បរិបូរណ៍នៅត្រឹមនេះសូមជូនពរពុកម៉ែបងប្អូនឲ្យរកទទួលទានមានបាននិងត្រជាក់ត្រជុំក្នុងក្រុមគ្រួសារបើគិតថារឿងនេះល្អមើលសូមបងប្អូនជួយចុច Subscribe និង Follow ឲ្យខ្ញុំម្នាក់មួយផងសូមអរគុណសូមជម្រាបលាជួបគ្នាក្នុងរឿងបន្ទាប់ទៀត